បាទគ្រប់ជំរាបសួរប្រិមិត្តទូរទស្សន៍អ្នកជនជាទីគោរពមានករណីអំពើហិង្សាមួយបង្កការភ័យអាយយ៉ាងខ្លាំងនៅក្នុងសង្កាត់ស្ទឹងវិជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញគឺបង្កការភ័យអាយដល់សមត្ថកិច្ចមានទាំងអាវុធហັດមានទាំងកម្លាំងអធិការដ្ឋាននគរបាលខណ្ឌមានជ័យចុះអន្តរាគមន៍នាំភៀកីពាក់ព័ន្ធទៅធ្វើការសាកសួរនៅស្ថានភាពប៉ុស្តិ៍ស្ទឹងវិជ័យទី1ភ្លាមៗតែម្ដងឡាននៅលើទៅថតអ្នកមើលឲ្យកោនេះឡានខ្លះចាំខាងនេះសៃសៃនេះពីអ្នកឈីកាអញស្គាល់អង្គ
អាយស្គាល់នេះទៀតអាអារ៉ូអត់ជីអាជួយហេអារ៉ូអត់ជីអាយទៅជីអីយល់ទេអាស្គាល់អង្គចាក់នេះហើយអាមិនត្រាប់ដាក់ទៅមើលអាខ្ញុំចង់ជួយហេមាត់ទៅណាណាយមកដូចចឹងបែរខ្លះឲ្យគេចូលមកនេះចាំមកអេទៅឡោអាណៃតោះតោះហ្នឹងមកមីស្មាមីស្មាបងអត់មានទីស្មានេះបែរហាញឯងអូនផងមីស្មាអូផាញ់អើយអាទីនោះផងនេះអាចំមីឡោអាចំដៃបានអាចំបាយចំដៃបានឡោមើលអញចូលពីទៅមើលមកអូនហៃស្ទើហៃស្គាត់តាមតាមចាតាអ្នកតែមែនណាផ្លិចមកហើយផ្លិចមកវាស្ងាត់ចាប់ចាប់ពងវាចាប់ពងវាបើលើខាងសមត្ថកិច្ចរៀបចំយកអ្នកដែលពាក់ព័ន្ធទៅប៉ុស្តិ៍ហើយដើម្បីធ្វើការសាកសួរតាមជំនាញពាក់ព័ន្ធនឹងករណីចំនួនយ៉ាងម៉េចទេបានឈានដល់ការយកកបិតយកអីមកកាប់កំទេចម៉ូតូគេនៅចំណុចនេះអរគុណលោកបងចូលចាំចាំមើលបងចូលចាំចាំមើលអ្នកគ្រូសាឥឡូវបងប្រាប់ថាមួយណាបងមួយណាគេនៅក្រៅឬអត់គេនៅក្រៅឬនៅក្នុងផ្ទះគេបងបងប្អូនខ្ញុំឡើងគេបាយគ្នាខ្ញុំបានដឹងចារ៉ាបាទបាយគ្នាប្រថាប្រថោះគ្នាបងយល់អត់ហ្នឹងហើយអញ្ចឹងយើងបានចង់ដល់មើលបាទឈឺឥឡូវបងឲ្យប្រាប់ឲ្យឆប់ហ្នឹងហើយបលីគាត់នៅនឹងដែរបងបាទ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 វាថាទេវាថាបើអាណាគេជួទេហ្នឹងអញបាយទាំងអស់នេះអាម៉ៃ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 បាទវាថាបាយទាំងអស់អាម៉ៃបាទវាថាបាយទាំងអស់បងបាយបាយអញអ្នកឯងវាថាគេហ្នឹងអាម៉ៃអានេះហ្នឹងណាឲ្យទៅប៉ុសបំភ្លឺមួយគាត់ទៅបងបាទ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 អើពួកអីគាត់គាត់គេថាទៅតែគាត់ចឹងវាផ្សេងទៅអីផ្សេងហ្នឹងហើយណៃបាទរះឡើងពួកខ្ញុំមានផនដល់ពួកឯងចូលរះឡើងពួកខ្ញុំមានខាងណាពួកខ្ញុំតាំងឆាក់មកហើយវាលោកគ្នាទៀតវាលោកគ្នាទៀតគេបងឯងកំចាត់គេបងឯងគាត់ឯងឈាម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 បងបងភ្លឺតាមនឹងហ្នឹងបងបាទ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 ខ្ញុំនៅទីណាចាំប៉ាល់ប៉ាល់ណាអរេបងឥឡូវបងបងឲ្យសហការជាមួយសមាជិកសិនណាបងខ្ញុំយកតែ5នាទីឥឡូវតែ8មួយទេ6នាទីបាទអូខេ6នាទីខ្ញុំដឹកទៅមិញហើយឥឡូវមានសល់ថ្ងៃទេបាទខ្ញុំទៅវិញទៅវិញយាយទៀតទៅជាមួយពួកខ្ញុំខ្ញុំចូលខ្ញុំចូលបាទមកមកមកទៅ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 គេមិនមានថាមានកបាត់មានអីទៀតបងហើយមានកបាត់មានអីទៀតហើយអូខេហេកាប់ដែរហេបាទហូតចោលឲ្យជើងវត្តឯនេះគេនេះបាទហើយក៏អីបាច់បាក់នៅនឹងនេះមកហើយណាចាអត់ជួយលើកមកអ
ផ្លូវលំបាទក្នុងសង្កាត់ស្ទឹងជ័យទី1ខេត្តមានជ័យរាជធានីភ្នំពេញបាទករណីហឹងសាអ្នកជិតខាងមិនដឹងមូលហេតុដំបូងយ៉ាងណាទេគឺភាគីទាំងពីរបានជួបប្រកែកយ៉ាងម៉េចទេបានឈើដល់កើតមានពើហឹងសាឥឡូវសមាជិកនាំភាគីពាក់ព័ន្ធទាំងសងខាងយកទៅប៉ោះបន្តបន្តហើយមិញយកទៅ5នាក់ឥឡូវ2នាក់ទៀតទាំងអស់7នាក់បបថោតាំងនៅសមាជិកនេះនេះក្បត់បាទក្បត់ហើយក្រុមបាទឥឡូវត្រូវបានសមាជិកនាំទៅស្ថានភាពបោះតកបាសង្កាត់ស្ទឹងជ័យទី1ឯងបោះហើយបាទកបិតសមាជិកកាន់នៅដៃបាទហើយអ្នកដែលពាក់ព័ន្ធសមាជិកយកមកបោះជាបន្តបន្តពាក់ព័ន្ធនឹងករណីផ្អាពេញភូមិតែម្ដងបាទអរគុណឥឡូវយើងមកដល់បោះហើយយើងទុកទូទីឲ្យសមាជិកធ្វើការតាមជំនាញទៅចុះបាទនេះជាព័ត៌មានបឋមទទួលបានពីបងប្អូនប្រជាពលរដ្ឋនៅកន្លែងកើតហេតុតែប៉ុណ្ណោះអរគុណគ្រប់លា